ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកានវីដេអូថ្មីនៅនេះខ្ញុំមានវីដេអូចំណេះដឹងថ្មីមកចែកម្ដាយតបងប្អូនទាំងអស់គ្នារបៀបដាក់រូបភាពនៅក្នុងអក្សរលក្ខណៈបែបនេះជាមួយនឹងកម្មវិធី PixelLab បងប្អូនទាំងនេះអាចដោនឡូតបាននៅក្នុង App Store iOS គឺអត់មានទេហ្នឹងហើយអញ្ចឹងចង់នឹងថាខ្ញុំសូមវិច្ឆ័យឥឡូវយើងចូលទៅអនុវត្តទាំងអស់គ្នាពេលដែលយើងបើកមកដំបូងគឺវាចេញទម្រង់បែបនេះឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំយកខ្ញុំទៅសរសេរអក្សរថ្មី កូនខ្មែរនេះអូខេបន្តមកយើងធ្វើការព្រួមមកបន្តមកយើងចុចកន្លែងបន្តមកយើងចុចកន្លែងអឺហ្វុនបងប្អូនអរគ្នានេះហ្វុននេះអញ្ចឹងយើងយក My Phone មកខ្ញុំអ៊ុតទៅថាខ្ញុំយកហ្វុនមួយនេះនេះគឺវាអត់សូវស្អាតទេហ្វុនវាមានហ្វុនដើមតាំងខ្ញុំដាក់បានតែបីអញ្ចឹងហ្នឹងឯងអញ្ចឹងដើម្បីអឺអាចដាក់រូបនៅក្នុងអសបានគឺយើងចុចកន្លែងនេះ នេះបងប្អូនអញ្ចឹងយើងជួយក្លែងនឹងបន្ទាប់មកយើងជួយក្លែងរូបភាពនឹងមកអញ្ចឹងខ្ញុំដាក់រូបនេះបងប្អូនខ្ញុំដាក់រូបរីហូចាប់ចាននេះនៅក្នុងអសយ៉ាងអញ្ចឹងណាអូខេនេះឥឡូវខ្ញុំដាក់បាននេះបន្ទាប់មកយើងអាចលេង style ឬក៏លេង 3D ក៏បានណាយើងចង់ដាក់ shadow វាក៏បានហ្នឹងឯងយើងអាចលេង 3D ទៀតក៏បានដែរអូខេហើយអា 3D នេះយើងអាចទាញឡើងលើចុះក្រោមបាន ខ្ញុំដាក់បន្ទាញ់ចឹងខ្ញុំមកចង់ឲ្យវាឃើញច្បាស់ខ្ញុំដាក់ឲ្យវាព្រិលៗមកអូខេបន្ទាប់មកអាកន្លែងនេះយើងបើកកបបានអត់កបបានដែរកន្លែងហ្នឹងហើយ 3D នេះយើងបើកវាមកយើងអាចលេង 3D បានចឹងហ្នឹងមើលវាចេញ 3D លក្ខណៈបែបនេះអូខេបន្ទាប់មកខ្ញុំ ចុះຈາກ line striker យើងធ្វើការ enable view មកបន្ទាប់មកយើងចង់ដាក់អីក៏បានដែរដាក់សខ្មៅអញ្ចឹងអូខេឥឡូវខ្ញុំដាក់ original វាចុះហ្នឹងហើយបន្ទាប់មក sadou បងប្អូននេះអាចដាក់វាធំតូចបានអញ្ចឹងហ្នឹងហើយបងប្អូននេះអាចដូរពណ៌បានទៀតអូខេឥឡូវយើងដាក់ពណ៌ខ្មៅទៅវាមើលទៅត្រង់ហ្នឹងហើយយងអាចស្ៀវរੂគជីលក្ខណៈ png បាន ឬក៏យើងចង់ដូរ background ក៏បានដែរអញ្ចឹងបើស្អែកយើងដាក់ PNG យើងយកទៅដាក់នៅកន្លែងណាក៏បានដែរនឹងឥឡូវឧទាហរណ៍ថាខ្ញុំអត់យក background ទេអញ្ចឹងយើងចុចអាកន្លែងរូបជួនលើកនេះបន្តមកបងប្អូនចុចត្រីនេះមកអញ្ចឹងគឺយើងទទួលបានរូបជាលក្ខណៈ PNG អញ្ចឹងអារូបហ្នឹងគឺយើងយកទៅដាក់នៅកម្មវិធីផ្សេងៗក៏បានដែរគឺវាអត់មាន background ទេហ្នឹងហើយហ្នឹងហើយអញ្ចឹងវីដេអូការធ្វើ ការដាក់រូបភាពនៅក្នុងអសរគឺមានតែប៉ុណ្្នឹងទេបងប្អូនអើយហ្នឹងហើយហើយបន្តមកបងប្អូននឹងធ្វើការសៀវមកជាការស្រាច់អញ្ចឹងពេលដែលសៀវក៏វាលូតពនិចកម្មអ៊ីចឹងយើងបាច់ខ្វល់យើងខ្វែងវាមកបន្តមកយើងចូលមកខាងហ្វូតូដើម្បីមើលនេះបងប្អូនអើយអញ្ចឹងរូបដែលខ្ញុំធ្វើហ្មងនឹងអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ